មាជិកសមាជិកាក្រុមស្រាវជ្រាវឈរនោះគឺនៅពីក្រោមនោះពីក្រោមទូស្រែនោះគឺមានចង្ក្រាន4នៅតតគ្នាមិនមែនមិនដែរវាស្រែបាទសូមអរគុណចា៎បើសិនជានឹងឲ្យមានខ្ញុំចង់ដឹងចង្ក្រានដែលនៅដល់សប្តាហ៍ថ្ងៃហ្នឹងវាជាសារធាតុដីអត់ឬក៏វាខ្លាយទៅជាដែកដូចទៅហើយគាត់នៅជាដីអត្តដានៅជាដីថាដីដុតថាដីដុតណាបាទនឹងដោយសារមកផ្នែកខាងក្នុងផ្នែកខាងក្នុងប៉ះមួយកំដៅវាឡើងពណ៌ក្រហមពណ៌ក្រមៅខាងក្រៅនៅពណ៌ថ្នោតផងដែរសូមមកសំណួរតិចលោកគ្រូលោកគ្រូថាម៉េចដឹងថាមានប្រក់ត្បូលប្រក់អីបើចក្រានទាំងអស់វានៅក្រោមដីអញ្ចឹងមានសល់សោះតាអីសម្រាប់បង្ហាញបាទដោយកំណាយើងបានធ្វើអានេះគិតគូរមកចាត់យើងមើលពីរឿងស្លាកស្នាមនៃរុនស្លាកស្នាមរុនទសរឈើកំណាយយើងបានប្រទះឃើញទសរឈើស្នាមរុនណាទសរហ្នឹងបាត់ហើយប៉ុន្តែគល់ទសរដែលវាកប់ដីយូរទៅវារៀបរលាយទៅជាដីហើយអ្នកស្រាវខាងអន្តរជាតិគេស្គាល់ច្បាស់ថាប្រភេទដីដែលស្នាមទសរនៅប្រភេទដីធម្មជាតិបាទអរគុណលោកគ្រូសូមកោនសរសើរដែលបានឃើញការស្រាវជ្រាវទាំងប្រមាណនេះហើយខ្ញុំបាទជាប់សូមសួរលោកគ្រូមិនមាននិយាយពីកៅឡាំងឬថាដីអត់សរវានៅធម្មជាតិរបស់ខ្មែរឬនៅមកពីកន្លែងណាមួយទៀតជាជាផលវត្ថុធាតដែលពំនាំមកពីស្រុកណាមួយទៀតហើយមួយទៀតមានការស្រាវជ្រាវប្រៀបធៀបគ្នារវាងនៃឡទាំងប្រមាណណាជាមួយឡនៅស្រុកក្រៅដូចជាប្រទេសចិនឬប្រទេសណាមួយជិតខាងទៀតសូមអរគុណបាទសុខទំនួលទី1យើងមិនទាន់បានវិភាគបែបវិទ្យាសាស្ត្រទៅលើបំណែកដីដែលយើងឃុំបាននៅទីនេះយើងមើលតាមយើងមើលតាមទម្រង់ខាងក្រៅរបស់ប្រភេទដីដែលយើងឃុំបាននៅតំបន់ទុំនេះគឺជាប្រភេទដីដែលមានកៅជាតិកៅឡាំងខ្ពស់កៅឡាំងខ្ពស់ហើយគិតថាបើជាដីឥដ្ឋហ្នឹងដីដែលយើងមកធ្វើហ្នឹងมันយកឆ្ងាយប្រមាណទេពីឡើងហ្នឹងបាទយើងមិនទាន់បានបញ្ជាក់ទៅលើហបាយវិទ្យាសាស្ត្រទេអានឹងគឺធ្វើដំណើរការបាយទៅធ្វើដំណើរការក្រោយចំពោះសំណួរតើថាសកម្មភាពយើងមានដោយសារមានការសិក្សាហើយដូចជាសភៅដូចយើងយកឯកសារយោងរបស់លោកវគ្គណាទីប៉ែងដែលធ្វើសភៅនេះយើងគាត់បានសិក្សាមិនត្រឹមតែនៅតាមស្រុកខ្មែរទេគឺបានមើលពីឥណ្ឌាមើលពីឈ្នេះបាទហើយទី1គឺនៅក្នុងនោះគឺមួយផ្នែកធំនៅក្នុងសភៅនោះគឺនិយាយពីឥណ្ឌាហើយនិយាយពីចិនបញ្ហានោះនិយាយពីអឺរ៉ុបផងខ្ញុំថែមមួយផ្នែកដែលនិយាយពីភូមិដោយសារកាលឆ្នាំ2016មានអ្នកស្រាវជ្រាវភូមិគេបានធ្វើបទបង្ហាញអំពីការស្រាវជ្រាវរបស់គេនៅឯបកកនៅឯកិច្ចប្រជុំបរាវិជានៃអង្គការស្ប៉ាបាពេលនោះគឺលទ្ធផលរបស់គេគឺចំការរបស់គេផ្សេងធ្វើនៅជាប់មាត់ទឹកដូចគ្នាកំណៅតែគេដុតបានគឺត្រឹមតែ800អង្សាសេហើយបរិមាណជាតិដែកនៅក្នុងអាចដែករបស់គេមានច្រើនរហូតដល់ 30% ដូច្នេះថាកំណៅនឹងมันអាចជំរុះដែកបញ្ចេញពីតែដែកបានទាំងអស់ដូចនៅក្នុងនៃយើងនេះទេតែគណនីយើងផ្នែកសកម្មភាពវាខ្ពស់ជាង800តែធ្វើតែអាចចម្រាញ់យកដែកឲ្យបានអស់ហើយនៅសល់តែអាចដែកធម្មតាបាទអរគុណលោកគ្រូដែលបាននាំបទល្អមួយនេះវាគឺថាបកស្រាយតងល់ពីដើមហើយដែលឆ្ងល់ថារបៀបប្រើដៃពីបុរាណនេះយ៉ាងម៉េចហ្នឹងប៉ុន្តែឃើញនឹងមានចងល់មួយកាពីដា
ៅដើមទីវិបត្តិបង្ហាញហ្នឹងលោកគ្រូលើកអំពីរបៀបស្លតែរបស់ជនជាតិគួយឡាឡាឡារហូតមកហើយហើយមកសង្កត់ធ្ងន់ទៅលើឡស្លតែនៅជាតិអង្គរហ្នឹងតើលោកគ្រូគិតថាវាអាចជាជនជាតិគួយដែរឬក៏យ៉ាងម៉េចឬក៏ជាជនជាតិខ្មែរតែម្ដងដែរគឺស្លតែនឹងតែម្ដងលោកគ្រូហើយសំណួរមួយទៀតតើឡហ្នឹងឡស្លតែរបស់ជនជាតិគួយហើយនឹងឡស្លតែលោកគ្រូបានសិក្សានៅក្បែរអង្គរហ្នឹងតើដូចគ្នាឬក៏មានការរៀបចំខុសគ្នាលោកគ្រូអរគុណច្រើនខ្ញុំសូមឆ្លើយទៅសំណួរទី2មុនតាមបើយើងមើលត្រង់ទីនៃចក្រានស្លតដែរគឺទំនងមិនខុសទេទេដោយសារមានកន្លែងគេស្លមានកន្លែងដែលគេដាក់ស្នប់មានកន្លែងទឹកគេយកមកប្រើមានរោងប្រក់អាចមិនខុសទេប៉ុន្មានទេប៉ុន្តែអាសមុទ្រទី1នោះយើងអាចដឹងមិនអាចដឹងកើតតើអ្នកណាធ្វើមិនយល់អាចដឹងកើតទេខ្ញុំមានជាព័ត៌មានមួយកាលហ្នឹងលោកគ្រូអង្គជំនាញជាផតតាមគ្រូដែលលោកធ្វើសំណួរសួរនឹងឯជនជាតិគួយនៅឯនឹងឯចំប្រាស់ដែលតាហើយគាត់ឈ្មោះកិលតកិលនោះគាត់ញាក់តំតែគេដល់ពេលយើងសួរគាត់ពីរឿងថានឹងឯកែឡូនឹងឯគួយឬក៏ខ្មែរគាត់ថាទេអានេះមែនទេខ្មែរតែធ្វើតែមែនគួយហ្នឹងឯងផតតាមតែមានពីបើយកដល់ខ្ញុំសូមសួរពីរឿងកុលានុភាពមិញព្រោះបង្ហាញកុលានុភាពម្ដុំនោះទៅឃើញថាកុលានុភាពចិនឬក៏បរទេសវាច្រើនយើងទាញសេចក្តីសន្ធានថាម៉េចមកខ្លាំងហ្នឹងមិនមានបាច់ច្រាច់ថាម៉េចគឺបោះគាត់មានចំណល់ក្នុងក្បាលមួយថាឬមួយកន្លែងហ្នឹងជារាជធានីអង្គរក៏មិនដឹងព្រោះនៅក្នុងរាជវាំងអង្គររបស់ដែលធ្វើពីបរទេសវាច្រើនបងខ្ញុំតាំងប្រហែលជាអញ្ចឹងខ្ញុំដឹកអត់តមានថាទេគាត់ជាចងល់មួយនឹងក្បាលដល់ហើយសន្តិនថាម្ដុំនោះតែអ្នកមានបាទសំណួរខ្ញុំគឺថាដោយសារកន្លែងដែលយើងឃើញស្លដែកនៅភូមិសាលាកវ៉ាន់សាលាកវ៉ាន់ហ្នឹងមកភ្ជាប់នឹងការពុតគង់ដែកនៅតំបន់អង្គរតើយើងគិតថាប្រភពដែលយើងឃើញហ្នឹងហើយដែលលោកគំសុខធីបង្ហាញមិញថាតំបន់អង្គរតាមតែគេគិតថាមានមនុស្សប្រហែលជាមលានអ្នកមនុស្សត្រូវការប្រើដែកសម្រាប់កសិកម្មសម្រាប់គ្រឿងប្រើប្រាស់ប្រចាំថ្ងៃប្រមាណក៏ប៉ុណ្ណឹងឬក៏សម្រាប់សង់ប្រាសាទប្រមាណនោះតើយើងមានគណិតនឹងគិតថាទៅធ្វើការស្ទង់ស្ទាបស្ទង់មួយក្នុងការជួសជុលប្រាសាទប្រថ្ងៃនេះដើម្បីដាក់ថ្មម្ដុំយើងត្រូវប្រើដែកអស់ប្រមាណឬក៏ក្នុងមួយឆ្នាំការរដ្ឋានមួយប្រើដែកអស់ប្រមាណជាពលាកជាអីនោះដើម្បីធ្វើការជួសជុលប្រាសាទនោះដើម្បីយើងទាញរត់ការករណីមួយថាដើម្បីធ្វើប្រសាទមួយអត់ដែកប៉ុណ្ណឹងអញ្ចឹងឧស្សាហកម្មកន្លែងដែលយើងថានោះគួរតែផ្គត់ផ្គង់បានឬក៏គ្រាន់តែជាការជាโรงជាងមួយឬក៏ជាកន្លែងផលិតមួយមិនមែនសម្រាប់ផ្គត់ផ្គង់ទាំងស្រុងទេគ្រាន់តែជាកន្លែងផលិតមួយហើយដូចនេះការផ្គត់ផ្គង់ទាំងស្រុងវាអាចថាដូចយើងថានៅខាងដុំដែកមានអាចដែករហូតដល់កំណត់ជាដុំអញ្ចឹងបាទឬក៏មានកន្លែងណាផ្សេងទៀតលើពីនឹងជាមួយគ្នាផងដែរខ្ញុំសូមបង្ហាញអាចដែកមួយដែលខ្ញុំឃើញនៅបាណន់នៅជើងភ្នំបាណន់ដូច្នេះខ្ញុំគិតថាកាលោវាជាការចែកដំឬក៏យ៉ាងណាមានអាចដែកមួយខ្ញុំឃើញនៅបាណន់ដែលខ្ញុំយកមកដើម្បីជូនលោកអព្រោះទីកាលោមានតម្រុយប្រៅជ្រៅតតទៅទៀតថាក្រៃមានអាចដែកឬក៏មានការឆ្លងដែកនៅខាងនោះដែរបាទសូមអរគុណជុកកន្លែងសរៈទីមានត្រូវជាសំណួរតែត្រូវគិតហើយវាត្រូវធ្វើការសាយវិញឆ្ងាយទៅមុខមហិច្ឆតាជាមានប៉ុន្តែលទ្ធភាពនៅយើងនៅគិតថាតែធ្វើដូចនេះប៉ុន្តែវាមានគម្រោងមួយដូចខ្ញុំឃើញដែរគឺគេរ៉ាណងគូហ្នឹងក
ាត់លោកស្រីលើរัวដែលជាសមាជិកមួយនៃក្រុមហ្នឹងបានធ្វើវិភាគលើដៃទៀមដែលប្រប្រាស់នឹងភាសាណាភាសាមួយហើយទៅជំនួសបាត់ធ្វើបាត់ផែនអញ្ចឹងគម្រោងនេះបានគិតរឿងនឹងមួយគិតរឿងមួយអាហ្នឹងផ្នែកមួយហ្នឹងហើយផ្នែកមួយហើយរឿងផ្សេងទៀតដែលថាត្រូវចំនួនបរិមាណកន្លែងទីតាំងនៃស្លនោះមើលទៅវាមិនធំណាស់ទេបើវាអាចមានកន្លែងណាស់ចេញអត់ជាសំណួរមួយតែខ្ញុំនឹងឆ្លើយថាក្នុងពេលដើមឆ្នាំ2017នេះយើងឃើញមានពីរកន្លែងទៀតនឹងកោក្រៅពីសាលាកង្វាន់ហ្នឹងយើងមើលរូបទី1គឺនៅជើងភ្នំបូកនៅចិត្តនឹងប្រាសាទលក្ខនាមនៅនេះហើយមួយទៀតនៅហាយ3គីឡូកន្លងបូកនៅក្នុងកន្លែងមានកន្លែងមួយទៀតដែរមានកន្លែងមួយទៀតមួយដែរជាហ្នឹងហើយមកយើងមិនទាន់ការពារប៉ុន្តែយើងបានប្រកាសឃើញសំណល់បរមជានៅរាជបាលយុទីនោះច្រើនមានបំណែកដូចនេះហ្នឹងដូចដើមនេះគឺថាមានបាច់ដែកមានភៀចមានដីដុតដាក់ដាក់ច្រើនហើយនៅពុកខ្យល់ពុកខ្យល់ដែលប្រាំក្នុងគាត់នៅក្នុងអានេះសំណួរមួយដែលគេនឹងពិចារណាពីបរិមាណដែកដែលយើងប្រើបរិមាណដែកយើងប្រើតាមពិតទៅវាច្រើនប្រធានជាមួយគោហើយនៅស្ថានីយ៍ហ្នឹងការនាំចូលជាធម្មតាបាយអាចមានយើងមើលនៅច្រកចូលនៃគោតាមផ្លូវខាងកើតផ្លូវខ្មិចសុទ្ធតែមានរោងសាហើយនឹងនៅគោដូច្នេះប្រហែលជាវាអាចមានការនាំចូលអាចនាំការងារអាចធ្វើទៅរួចចូលសុំបន្ថែមតិចខ្ញុំអត់មានយកអាចដែកខ្ញុំតាមខ្លួនណាប៉ុន្តែខ្ញុំចាប់អារម្មណ៍រឿងប្រើពាក្យយូរណាចាប់អារម្មណ៍នេះគឺជាសំណួរទេមិនមែនជាមានសេចក្តីសង្កេតទេច្បាស់ទេដែលយើងប្រើពាក្យឧស្សាហកម្មណាយើងប្រើខ្មែរឧស្សាហកម្មយើងដាក់អង់គ្លេសមិនថា industry តើកម្រិតដែលយើងឃើញសប្តាហ៍ថ្ងៃយើងឃើញមានទី1មុននិយាយដល់ហ្នឹងចំពោះខ្ញុំក្នុងបុកក្នុងអីនេះសាលាកវ៉ាន់នេះជារិទ្ធិនីអង្គរមិនមែនចាំនឹងអង្គរធំទេទាំងអស់ហ្នឹងយកសោភោដែលបើថាទៅដល់ខ្វៅអាហ្នឹងដូចខ្ញុំអាចគិតថាវិជារិទ្ធិនីណាវាដូចថាបុកយឺណាវិជាក្រុងដូច្នេះទៅដែលយើងឃើញចំនួនចង្ក្រាននោះប្រមាណហ្នឹងតើយើងអាចហៅថាជាឧស្សាហកម្មបានឬអត់ពីកម្រិតដូចថាដែលឧស្សាហកម្មគឺដូចថាវាពីកម្រិតណាមួយទៅដល់ចែកចាយទៅបានច្រើនមែនទេបានយើងហៅឧស្សាហកម្មហ្នឹងណាតើយើងនេះជាការគិតទេរឿងការប្រើប្រាស់ពាក្យតែខ្ញុំអត់មានយោបល់ទេណាខ្ញុំគាត់ថាជាការចាប់អារម្មណ៍អំពីរឿងឧស្សាហកម្មបាទអពុរគូវិជ្ជាមើលវិសាលភាពនៃសំណល់អាចតែតែនៅរៀងបាយនៅតំបន់តែមួយវាគ្រប់គ្រងលើផ្ទៃដីប្រហែលជា74ហិកតាវាធំហើយទៅសព្វថ្ងៃវាជាស្រែសុទ្ធហើយដែលយើងធ្វើប្រកាសឃើញ2016 2017យើងចៃដន់មួយចៃដន់មែនទេតែធ្វើនៅលើភ្លឺស្រែហើយទៅអញ្ចឹងបើថាការដែលសាស្ត្រវាទំនុកទៀតក្រៅពីរ៉ែដែកដែលនៅរាយបាយហើយបើសិនជាមានកន្លែងឆ្លងដែកឧទាហរណ៍កន្លែងមួយយើងគេមាន4ហើយទៅនៅកន្លែងទួលផ្សេងទៀតនៅជុំវិញភ្លឺស្រែណាមួយអាចមានតែទៀតអានោះហើយយើងអាចកំណត់បានថាវាមានទំហំការផលិតមានទំហំធំមានទំហំធំមានទំហំគួរសមបើគួរសមហើយបូកនឹងពីរកន្លែងទៀតដែលយើងកម្រោងដូចថ្មីនេះគឺនឹងហើយវាពិចារណានឹងក្នុងសង្គមទៀតមានសំណួរទៀតសូមជឿលើកដៃអ
คุณจังสูแต่ต้องเรื่องมีดาวได้ผมใหญ่ท่าเกยโยมีนรอคลาเกยโยทมอใบเกรียมเยอะโดนไทยคลาที่เกยโยทมอเต็มปีทมอใบเกรียมจังนั้นท่าตาสมัติพอแหละเจนจีรายได้นั้นวิเคราะห์นี้หรือก็ออกหายตายยังอาจเดินท่าสมัติพอปีนั้นวิผลเจนจีไอเซนคลีหรือก็สมมติไอ้ได้แต่บ้านมาปีกาสโลโยปภพทนเทียนเซนนี้คือรูปเพียบไอ้ได้เซนนี้ไอ้ได้นกนมไตนกบานกรวดนกนมไตนี่ได้จักรานเรียกโต้อันนี้ตอนนี้โต้เหมือนเดิมตรงแต่ใส่สับพกสับสองตีไม้ในสอบปากรวดนึกแต่เกยโยมอใบเกลียมอสลอนุคือรูปเพียบในรูปเพียบให้นังกระโปรชงแต่ในซอระบบนึกน้องวันไอ้ใต้นักคนนี้สละคนนี้สละมาดูยังไงให้ลาตพอลได้แต่โยตปลายนุคือยืมอดังใบซายืมมันตอนแจกเคยค่ะไปปล่อยเป็ดสโลหาบานเฮ้ยแต่กีสโลบ้านกีอยู่ตะตอมหนึ่งหลายเซย์ยังต้องผมมีสมนอลนาแต่เนสโลอายุมากขึ้นจานหน้าบ้านมาปัจจัยมอใบเกลียมแต่ยังมาสโลนั่นคือยังผมมีสองเทโรยนาม่วยปอมปีอักไตเกียรติไตถึงต้องอักไตมีประธานคือคนตายปัจจุบันตายเกมประสิทธิ์ตายกีฬาแต่เนี้ยไอ้คนที่ออกตื้อสอบออกตื้อตกแต่ได้สอบแต่ตกแต่ได้สอบนั่นแหละให้มันเกียนเมื่อไอ้เขาเรียกประมาณที่ว่าได้สมนุนได้คุณตาเรื่องอะไรบ้างนั่งเตือนโยตักมะเกาตามเพลินโบราณนั่งมองปลาหนึ่งโค้งแล้วก็แม่งปลาหนึ่งตะปอนการในการเกิดตัวเสียอาจมีสนุกมวยเทียบในรุ่นมอจัดโดยสนทาอัตเต้ยังสมองคนลุกสมศรีให้ในเขตจังหวัดพลิกแจ้งนะท่ายังตีแบบพยายามในประธานกฐานนี่ประธานกฐานนี่คือเพื่อรวมเคลียร์เรา